យើងមើលមើលបដិវត្តពណ៌ color revolution អីហ្នឹងដូចតែវាអត់ស៊ីវាអត់ comparable បានជាមានបដិវត្តពណ៌រំលំពួកប្រធានាធិបតីនាយករដ្ឋមន្ត្រីមុនហ្នឹងអេជីបហ្នឹងសម្ងៃទៅក្រោយតាឡើងដោយរដ្ឋប្រហារតានេះរឿងពីពួកអារ៉ាប់វាទៅអត់រួចតែអត់រួចទេរឿងលទ្ធិប្រជាធិបតេយ្យហ្នឹងប្រជាលោកប្រាប់តគាត់ថាលទ្ធិប្រជាធិបតេយ្យអត់ល្អទេដរូតដអស់ម៉ាប់ហើយតប្រជាចំនួនច្រើនទៅបោះឆ្នោតទៅជាប់ហើយដឹកនាំប្រទេសកានកើតអានឹងដឹងទេបើថាឲ្យតែចំនួនសម្លេងឆ្នោតពលរដ្ឋច្រើនបោះទៅបោះតាមគ្នាទៅហើយអើហើយអើទៅបោះឆ្នោតទៅជាប់ហើយហើយយកទៅដឹកនាំទៅដឹកនាំកើតកើតប្រជាលោកប្រតូក៏ទីទៀនរឿងឌីម៉ូក្រាស៊ីនឹងអត់កើតទេតែតទៅទៀតក្នុងការទីទៀនការពៀននៅលទ្ធិប្រជាធិបតេយ្យដល់ស៊ីជំរឿនោះគឺថាការវិនិច្ឆ័យលទ្ធិប្រជាធិបតេយ្យដោយតាមនៅការពិតប្រកាសទស្សនៈ ideals កំណត់គិតឃើញហើយមើលនៅការអនុវត្តសម្ដែងហើយប្រៀបផ្ទឹម compares to that other systems សម្ដែងប្រៀបផ្ទឹមទៅនឹងប្រព័ន្ធឯទៀតនៅមានច្រើនតទៅទៀតតាមថ្ងៃក្រោយរបបប្រជានិយមរបបកុម្មុយនិស្តនិយមអំណាចផ្ដាច់ការអីហ្នឹងហើយស្អីគេទៅរដ្ឋាភិបាល government រដ្ឋាភិបាល government by the people government by the people American ideology មនោគមវិជ្ជាអមេរិកហើយនឹងរដ្ឋធម្មនុញ្ញបានផ្ដល់a set នៅគំរូជាស្ថាប័នលទ្ធិប្រជាធិបតេយ្យ Democratic Institution ចំពោះអាមេរិកថាតើលទ្ធិប្រជាធិបតេយ្យនោះគឺជា the best form of government involves little debate governmentby the people រដ្ឋាភិបាលដោយពលរដ្ឋគឺជាការល្អទេ is good យ៉ាងហោចណាស់ preferable to all other forms of government គួរឲ្យចូលចិត្តចង់បានពីមនុស្សជាច្រើននៅទម្រង់រដ្ឋាភិបាលរបៀបនោះតាមរយៈប្រវត្តិសាស្ត្រក្នុងពិភពលោកចំនួនមនុស្សម្នា populationតែងតែបានដឹកនាំត្រួតត្រារៀបចំតាមរបៀបផ្សេងផ្សេងគ្នា not democratic មិនមែនតាមរបៀបលទ្ធិប្រជាធិបតេយ្យនោះឡើយទស្សនៈខ្លះក៏សង្កេតយល់ឃើញថារដ្ឋាភិបាលសហរដ្ឋអាមេរិក USA is a flawed by democratic standards ទស្សនៈខ្លះក៏សង្កេតយល់ឃើញថារដ្ឋាភិបាលអាមេរិកសហរដ្ឋនឹងមានគុណវិបត្តិខ្ចោះខ្វះខាតតាមខ្នាតនៃលទ្ធិប្រជាធិបតេយ្យផងដែរអំណះអំណាងចោទថាតើលទ្ធិប្រជាធិបតេយ្យគឺជាទ្រឹស្ដីនយោបាយ Democratic as a political theory reality encompassចាប់តាំងពីការយកចិត្តទុកដាក់នៅកំណត់ទស្សនៈរដ្ឋាភិបាលប្រជាធិបតេយ្យនោះត្រូវត្រឡប់ go back ត្រឡប់ទៅ2500ឆ្នាំមុននោះគឺ to the Greek city state of Athens Greek origins ដូច្នេះយើងចង់ដឹងលទ្ធិប្រជាធិបតេយ្យយើងត្រឡប់ទៅក្រោយប្រវត្តិសាស្ត្រ2500ឆ្នាំដែលមានកំណើតចេញពីទីក្រុងអាថែនប្រទេសក្រិកអាថែនក្រិកហ្នឹង
ហើយវីរៈបរិះអាមេរិកាំងក៏បានយកនៅទស្សនៈThough through the thinking of the framers of the U.S. Constitution to present day perpetuity on democratic government means. To look at how you put that part, we have a lot of you, man.ក្រមបានគ្រងបានដាក់ព្រៀងដាក់ក្នុងរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកដល់សប្តាហ៍នេះជាយថាទស្សនៈទស្សនៈក្នុងនៃលើលទ្ធិប្រជាធិបតេយ្យរដ្ឋាភិបាលនោះ It is clear therefore by the political communityAdministrated it by the middle class is the best. Good Kunta, Shabana, some come to you by not known by one knock and down. Not good at all, Persana. An idea is a long time coming. Look to step into Aristotle's assessment.Of democracy in the politics. Look, Aristotle បានប្រមាណស្ទង់មើលនៅលទ្ធិប្រជាធិបតេយ្យក្នុងនយោបាយក្នុងការពិសោធន៍របស់ពួកអ្នកស្រុកក្រុងអាថែនដែលមាន limited form democracy កម្រិតព្រំនៃទម្រង់លទ្ធិប្រជាធិបតេយ្យទស្សនៈការគិតរបស់លោក Aristotle was for advancedOf the historical period in which it occurred, when people learn who won clang na nong samai, but what the sa da ka lang, cứ miên lay tha quát ban kết lên môn samai pe vlia. Lo Aristotle nó có ban kết môn môn kê môn ai môn samai cả.លឿនជាងគេមុនគេរាប់ពាន់ឆ្នាំហើយឬក៏ថានិយាយថាទៅរងចាំ2000ឆ្នាំទៀតរហូតមកដល់សម័យអឺរ៉ុបមកដល់អាមេរិកាក្នុងសតវត្សទី17សតវត្សទី18នោះទើបអាចយកនៅ contribution វិភាគទានទស្សនៈចំពោះសេចក្តីចំពោះទស្សនៈរបស់ទស្សនវិទូអារីស្តលយកមកអនុវត្តជាលេខទី1ប្រកបដោយជោគជ័យជាកម្រិតទស្សនៈលទ្ធិប្រជាធិបតេយ្យវិមាននៃថាចេះបកប្រែខ្មែរបកប្រែខ្មែរម្ដងទៀតទស្សនវិទូអារីស្តលនឹង2500ឆ្នាំមុនគ្រិស្តសករាជនឹងគាត់បានគិតគាត់បានពិចារណាយល់ឃើញថាលទ្ធិប្រជាធិបតេយ្យដែលល្អត្រូវដឹកនាំរបៀបមួយរបៀបហ្នឹងដោយវណ្ណៈកណ្ដាលពួកអលិតពួកអភិរក្សជនជាអ្នកដឹកនាំប្រទេសជាតិដូច្នេះទស្សនវិទូអារីស្តូតហ្នឹងក៏បានគិតវារាប់ពាន់ឆ្នាំមកហើយប៉ុន្តែរហូតមកដល់អឺរ៉ុបនេះសតវត្សទី17 18 19ហ្នឹងហើយរហូតមកដល់អាមេរិកហ្នឹងបានលទ្ធិប្រជាធិបតេយ្យនេះយកមកអនុវត្តដែលឫសគល់ចេញពី Greek ហ្នឹងវាបានជោគជ័យវាបានប្រសើរជាងរបបដឹកនាំរបស់ប្រទេសផ្សេងផ្សេងឫសយករបបផ្សេងផ្សេងមកដឹកនាំដូច្នេះលទ្ធិប្រជាធិបតេយ្យវាល្អជាងវាប្រសើរជាងល្អជាងរបបផ្សេងផ្សេងយើងបានឃើញចាប់តាំងពីសតវត្សទី17មកក៏បានដោះរិចឡើងនៅទស្សនៈថ
្មីខាងនយោបាយហើយទស្សនៈរបស់មហាជននិងសិទ្ធិរបស់ពួកគេខាងសេរីភាពនៃបុគ្គលម្នាក់ម្នាក់ liberalism freedom rights ក៏ត្រូវបានដាក់ឲ្យមានតម្លៃខ្ពស់ហើយ the high value in places democratic government is the natural political expression ofLiberal individualism. For only democracy gives individuals the power to govern themselves. រដ្ឋាភិបាលប្រជាធិបតេយ្យគឺជាធម្មជាតិនៃនយោបាយបង្ហាញបញ្ចេញនៃសេរីភាពបុគ្គលម្នាក់ម្នាក់មានតែលទ្ធិប្រជាធិបតេយ្យតែមួយគត់ដែលផ្ដល់ឲ្យបុគ្គលម្នាក់ៗមានអំណាចដឹកនាំដោយខ្លួនគេកាលណាសង្គមស្ថានភាពសង្គមបានរីកចម្រើនសុខសាយឡើងដោយជាបុគ្គលនិយមរីកចម្រើនឡើងលទ្ធិប្រជាធិបតេយ្យក៏បានคลายទៅអាចអនុវត្តបានជាក់ស្ដែង because a practical possibility ពីព្រោះនៅប្រទេសនឹងអាចអនុវត្តយកទៅបាននៅប្រទេស Britain អង់គ្លេសក្នុងសតវត្សទី18